វីដេអូនេះឧបត្ថម្ភធំដោយ Revlon Liberty នារីគ្រប់រូបរស់នៅដោយភាពស្រស់ស្រាយនិងក្លៀវក្លាសហការឧបត្ថម្ភដោយ American Brand នាំចូលផលិតផលសុទ្ធមកពីសហរដ្ឋអាមេរិកនិងទឹកអប្រាសាស៊ីមកពីប្រទេស Dubai ម៉ាកនាឡិកាទំនើប Nautica ម៉ាកថែរក្សាសម្រស់ Isuzu Skin ម៉ាកស្បែកជើងនារីទំនើបនិងទាន់សម័យ Haza Cambodia ហាងកាហ្វេ Madame Fresh មានផ្លែឈើក្រឡុកនិងរសជាតិកាហ្វេសុទ្ធមកពីប្រទេសថៃนี่แน่โอ้ยลอยมั้ยบ้องนึ่งอันไหนจอจิตสะอาดบ้องติ้งจอนันไหนตึ้งจอดอดกูไอ้สลั่งแม่อ้วนกูมีไอ้ไอ้บ่ไอ้ได้บ่ไอ้เนี่ยแน่โอ้ยตึกออบแรนติดบ้องอคนฉันโอ้นะบ้องสู้ไหนมวยบ้านอดบ้องกรอให้อดสังหาติดពេលនាំបងទៅជួបពួកម៉ាណៃម្ដងម្ដងអូនណៃខ្មាស់គេអត់តើខ្មាំងគេទេមានសង្សារដូចបងតើខ្មាំងគេទេពេលដល់កាន់ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យកំរជូនអូនទិញរបងល្អល្អខ្មាំងមិនអូនទេពេលដើរលេងម្ដងម្ដងខ្មាំងមិនអូនទេពេលអង្គុយក្បែរបងហើយបងសុំទងដែលមកស្គាល់បងចាំពេលដែរបងកំពុងលំបាកសិលមិនកណ្ដាលព្រៀងលើដងវិថីបងសែននិន្និនអូនគ្មានពីនឹងស្ដីខ្លួនបានតែទឹកជោគតែអូនថាមិនអីពីស្អីយោញឹមជាងាប់ជាងគេងបងរីឯយប់នេះអូនថាមិនចង់គេងចង់ស្ដាប់សំឡេងចង់និយាយសារសងបើសិនយប់នេះមានអូនក្បែរមកអូលយហួរមិននឹងជាល្អយ៉ាងណាឲ្យតែពេលរីត្រីបងសានច្រណែនក្នុងដួងច័ន្ទព្រោះនៅក្បែរច័ន្ទមិនតែងតែមានដួងកាយចង់ឲ្យឆាំភ្លឺព្រះអាទិត្យបង្ហាញកាយនៅមិនសុំឡើយពេលដែលគ្មានអូនក្បែរតើខ្មាំងគេទេមានសង្សារដូចបងតើខ្មាំងគេទេពេលដល់កាន់ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យកំរជូនអូនទិញរបងល្អល្អខ្មាំងមិនអូនទេពេលដល់លេងម្ដងម្ដងខ្មាំងមិនអូនទេពេលអង្គុយក្បែរបងឲ្យបងសុំទងដែលមកស្គាល់បងចាំពេលដែរបងកំពុងលំបាកมันขมังเกเตมีสงสารน้อยบองมันขมังเกเตเป็นอาการใดบองบองมันสังหามันเซอร์มีนตรอบแต่บองสลายอ้นลอยจนสมองซอมันโอนทรอนัยนไปนอนเล้งน้องน้องมันโอนทรอนัยนไปอังกุยกับใบบองกี่จังบ้านสลายแผ่มแผ่มโดยยืงคำต่อสู่ล้านยืงก้มจงจังมีนซ้ำน้อยจะเนียมีนซ้ำนางมีนกาลยานอนโดยมีนเป๊กน้องใดกุมควาបងស្រឡាញ់ស្រីបងខ្វល់សំដីដែលរំខានចិត្តបងរីត្រីនេះអូនមិនចង់គេងចង់ស្ដាប់សំឡេងចង់និយាយសាសងបើសិនពេលនេះមានបងក្បែរអូនអូអូលយហួរមិននឹងជាល្អយ៉ាងណាឲ្យតែពេលរីត្រីអូនសានច្រណែនដួងច័ន្ទព្រោះនៅក្បែរច័ន្ទវាតែងតែមានដួងកាយបើណឲ្យឆាប់ភ្លឺព្រះអាទិត្យបង្ហាញកាយតែមិនសង្ឃឹមពេលដែលគ្មានបងក្បែរតើខ្មាំងគេទេមានសង្សារដូចបងតើខ្មាំងគេទេពេលដល់កាន់ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យកំរជូនអូនទិញរបងល្អល្អខ្មាំងមិនអូនទេពេលដល់លេងម្ដងម្ដងខ្មាំងមិនអូនទេពេលអង្គុយក្បែរបងឲ្យបងសុំទងដែលមកស្គាល់បងចាំពេលដែរបងកំពុងលំបាកមិនខ្មាំងគេទេមានសង្សារដូចបងមិនខ្មាំងគេទេពេលដល់កាន់ដៃបងបងមិនសង្ហាស្រឡាញ់កូនយើងយូរហើយនៅស្រឡាញ់យូរហើយអ៊ំហើយរាល់ថ្ងៃនេះ
ឯងមានទ្រព្យសម្បត្តិអីខ្លះនៅក្នុងខ្លួននេះខ្ញុំអត់មានអីច្រើនទេអូនខ្ញុំមានតែការងារមួយហើយនឹងចិត្តស្មោះជូនឡានតែប៉ុណ្ណឹងហើយឯងមានលុយរៀបការជាមួយកូនយើងដែរនៅឯនេះខ្ញុំក្រហើយខ្ញុំដឹងថាចិត្តស្មោះរបស់ខ្ញុំនៅពេលនេះអត់អាចជួយឲ្យខ្ញុំបាននេះអរខ្ញុំសូមទោសអូនចាប់ពីថ្ងៃនេះតទៅខ្ញុំមិនដើរចេញពីជីវិតអាឡានលែងឲ្យនាងមកលំបាកជាមួយខ្ញុំទៀតហើយខ្ញុំលះសិនហើយលោកអ៊ំហើយបើវិធីការទាំងមូលយើងនិយាយអ្នករាប់រងតើអញគិតយ៉ាងម៉េចដែរមិនខ្មាំងគេទេមានសង្សារដោយបងមិនខ្មាំងគេទេពេលណាកាន់ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យតែបងមនុស្សឈួតមិនចង់ចោលគេចឹងមិនអូនច្រណែនពេលណាលេងម្ដងម្ដងមិនអូនច្រណែនពេលអង្គុយក្បែរបងគេចង់បានស្នេហ៍តែម៉ែមដូចយើងគិតស្មោះត្រង់របស់គេចំពោះមុខវាមិនគ្រប់គ្រាន់សម្រាប់កូនទេប៉ាស្លាញ់ការតស៊ូជាយើងបកគេអាចឲ្យកូនពឹងពាក់ទៅថ្ងៃក្រោយបានបកាយរសងសាគ្នាចំណែកឯងដល់ហើយចង់សាប់សំលេងចង់និយាយសាសងបើសិនពេលនេះមានមងក្បែរអូនអូអូលយហួរមិននឹងជាល្អយ៉ាងណាឲ្យតែពេលរីករាយអូនសានច្រណែនដួងច័ន្ទព្រោះនៅក្បែរច័ន្ទវាតែតែមានដួងកាយបើណឲ្យឆាប់លឺព្រះអាទិត្យបង្ហាញកាយតែមិនសងឡើយពេលដែលគ្មានមងក្បែរតែខ្មាំងគេទេមានសង្សារដូចបងតែខ្មាំងគេទេពេលដាក់កាន់ដៃបងបងមិនសង្ហាមិនសូវមានទ្រព្យកំរជូនអូនទិញរបងល្អល្អខ្មាំងមិនអូនទេពេលដាក់លេងម្ដងម្ដងខ្មាំងមិនអូនទេពេលអង្គុយក្បែរបងឲ្យបងសុំទុំដែល